បាទឥឡូវនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការធ្វើអេនីមេសិនអក្សរនៅក្នុងស៊ីនេម៉ា 4D អានេះឧទាហរណ៍ថាខ្ញុំឌីហ្សាញអក្សរអីហើយអញ្ចឹងអញ្ចឹងដើម្បីយើងធ្វើអេនីមេសិនយើងដោយការធ្វើអេនីមេសិនទៅតាមផ្លេននិងឌីឡេហ្នឹងបាទជាក់ស្ដែងការធ្វើអេនីមេសិនវាមានច្រើនប្រភេទក្នុងការធ្វើតែរបៀបនៃការធ្វើអក្សររត់មកងាយស្រួលយើងធ្វើតាមហ្នឹងខ្ញុំបង្ហាញដល់សារវាខុសប្លែកពីវ៉ឺសិន មុនយើង select the view, dùng cho mẫu grab cho effect your plane, dùng cho the plane nắng. Chúng ta mở cái line hall out này, còn nắng, đầm bay dùng chụp plane, tôi lơ so nịp bán để dùng cho lên video máu bà tôi bị tránh. Rồi hãy dùng cho the plane, bà chụp the plane nắng. បាទអញ្ចឹងនៅពេលដែលយើងចុចលើ ព្រីវីលេខយ៉ាងម៉េចឲ្យពេញមកអក្សរបស់យើងហ្នឹងបាទពេញមកអក្សរមកដើម្បីយើងវាស្រួលធ្វើអេនីមេសិនណាបាទបន្ទាប់មកទៀតយើងចូលទៅលើ អញ្ចឹងនៅពេលដែលចូលដល់ប៉ុណ្ណឹងហើយនេះយើងប្រៀបវាធំមកយើងចង់ខេឡឺខ្ញុំដាក់វាតែកំណត់វាមក100 frame បាទអញ្ចឹងពេលវាចូលដល់អញ្ចឹងរហូតយើងចង់ឲ្យវារត់ zoom in ទៅយើងដាក់ដកយើងចុចដកយើងទាញមករកវៃលេខចូលតែម្ដងក៏បានដែរបាទយើងចង់ឲ្យរត់មកពីក្នុងមកយើងដាក់បូកណាបាទដាក់ខ្ញុំដាក់ប៉ុណ្ណឹង រួចហើយខ្ញុំសិតគីហ្វ្រេមឡៃនេះបាទខ្ញុំដាក់ដល់70ដល់នេះខ្ញុំចាប់ទាញហ្នឹងមកវាចូលមកបាទនេះគេស្រួលមកពេលយើងដឹងពីរបៀបនៃការធ្វើរបស់វាគេពេលវារត់ចូលអញ្ចឹងបើសិនយើងចង់ឲ្យវារត់វាមិនថាវាវិលណាវាត្រឡប់វាចូលកន្លែងរូតេតសិន រកខ្ញុំដាក់មកពងចង់បានពីជុំទៀតអត់ហ្អពងទៀតអូខេដល់ពេលវារត់មកត្រឡប់ពេលអញ្ចឹងហើយបើសិនយើងចង់វាមានឌីឡេមិនថាវាមានវល់រលកអណាយើងចុច ដែលយើងចូលលើ effect បាទចូលលើ effect កន្លែង វាខុសប្លែកគ្នាត្រង់ប្រមាណចំណុចហ្នឹងអញ្ចឹងអ្នកដែលគាត់ធ្លាប់ចេះវ៉ឺសិន background មាន effect time បន្តទៀតដើម្បីឲ្យស្អាតណាបាទនេះជាអត់តរ render ទេយើងឃើញប៉ុណ្ណឹងហើយនៅពេលយើង render វាកាន់តែថ្លាល្អទៀតណា
bạn chẳng miền phần nắng bà miền trong ngọt ấy à mời lòng ắt rư cò màu điện to cho bùi nước trong tay mà đó có bạn và xem được bình dồn lòng ắt tay trong đấy khi em bình miền lệ tế cực trong thôi lòng ắt tờ tám à vậy được miền hỏi hỏi chẳng ổ con